សូមនមស្ការក្រាបថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោក្រែងសូមក្រាបថ្វាយបង្គំចំពោះបងគ្រូចារិកាព្រះមង្គលសទ្ធាដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំចំពោះព្រះថេរៈគ្រប់ព្រះអង្គនិងរាប់អានកណ្ណាគំចាស់អ្នកមានអាយុគ្រប់គ្រប់ព្រះអង្គចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលបានតាមដានស្ដាប់ការផ្សាយសម្ដែងព្រះធម៌វត្តសំពៅមាសដែលថ្ងៃនេះគឺជាថ្ងៃច័ន្ទ10កើតខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី15ខែកក្កដាគ្រិស្តសករាជ2024ពីកម្មវិធីផ្សាយសម្លេងព្រះធម៌វត្តសំពៅមាសក្នុងបន្ទប់ផ្សាយថ្ងៃនេះមានខ្ញុំអាត្មាមានបណ្ដាអាត្មាភាពតែម្នាក់ឯងទៀតហើយហើយគុំចាស់អ្នកកាន់ឧបករណ៍ផ្សាយឆមសំណាងនៅថ្ងៃនេះនឹងត្រូវលើកឡើងនៅប្រធានបទតកតងនឹងការប្រកាសឡើងនៅគុណរបស់ព្រះសារីបុត្រដែលដាក់ចំណងជើងនៅក្នុងប្រធានបទថាដំបូងមានរបស់ព្រះសារីបុត្រ17ប្រការដែលលោកទូមានដល់ភិក្ខុទាំងឡាយប្រົບភិក្ខុដែលមានឈ្មោះមួយអង្គដែលមានឈ្មោះថាគូលិកៈគូលិកាសានិគូលិសានិណាគូលិសានិភិក្ខុដែលលោកអាស្រ័យនៅក្នុងព្រៃសមាទានទុដងប៉ុន្តែនៅក្នុងប្រធានបទនេះមុននឹងលើកឡើងនៅប្រធានបទនេះក៏សូមអានឈ្មោះញាតិញោមដែលចូលរួមឧបត្ថម្ភការផ្សព្វផ្សាយនេះគឺមានឧបាសិកាស្រុនឆេងហួរនិងស្វាមីនិងកូនចៅ10,000រៀលអ្នកស្រីមេងសេងឡាងនិងស្វាមីកូនកូន5,000រៀលលោកមេងប៊ុនលោកមេងប៊ុនថេងនិងភរិយាកូនកូន5,000រៀលឧបាសកជូវារីនិងឧបាសិកាកំផៃកូនចៅ20,000រៀលគ្រប់មុខ60,000រៀលសរុប80,000ហើយមានពុទ្ធបរិស័ទជាឧបត្ថម្ភតាំងពីខែមេសាខែមេសាមកគឺមានឧបាសិកាស្រុនឆេងឡាស្រុនឆេងហួរនិងស្វាមីព្រមទាំងកូនចៅ10,000រៀលឧបាសិកាមេងសេងលៀងនិងស្វាមីប្រពន្ធទាំងកូនចៅ10,000រៀលអ្នកស្រីមេងសេងឡាងនិងស្វាមីប្រពន្ធទាំងកូនកូន5,000រៀលលោកមេងប៊ុនថេងនិងភរិយាប្រពន្ធទាំងកូនកូន5,000រៀលឧបាសិកាណងធីរានិងស្វាមីប្រពន្ធទាំងកូនចៅ10,000រៀលឧបាសកមេងតុងសេងនិងភរិយាប្រពន្ធទាំងកូនកូន2,000រៀល
អុបាសិកាកែវសុផាកែវសុថា10000រៀលទឹកភ្លើង10000រៀលសរុប20000រៀលឧបាសិកាហុងឈៀងលីនិងកូនចៅ10000រៀលទឹកភ្លើង10000រៀលសរុប20000រៀលណាទៅបាទតំពតទៀតណា5 6អ្នកទៀតព្រោះខានអានយូរឧបាសិកាកែវសរីនិងកូនចៅ5000រៀលនិច្ចផត20000រៀលសរុប25000លោកវ៉ាន់ណុតលោកវ៉ាន់ណុតនិងភរិយា100000រៀលនឹងគាត់ចូលគ្រប់មុខនេះ100000រៀលនឹងឧបាសិកាអុចស្រីមុំ10000រៀលទឹកភ្លើងសង្ឃអាពាធ20000រៀលសរុប30000ឧបាសិកាលឹមមួយហៀងនឹងស្វាមីព្រមទាំងកូនចៅ10000រៀលលោកយាយលោកយាយនៅទឹកថ្លា10000រៀលឧបាសិកាឈឹមសុផិននឹងកូនចៅ10000រៀលទឹកភ្លើងសង្ឃអាពាធយានជំនិះ40000រៀលសរុប50000កូនចៅលោកយាយកុយយុន5000រៀលទឹកភ្លើងចង្ហាន់10000រៀលសរុប15000សូមថ្លែងអរគុណញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ដែលតែងតែឧបត្ថម្ភគ្រប់គ្រងក្នុងការផ្សព្វផ្សាយនៅសម្ដែងពធវត្តសំពើមួយនេះជាដើមណាឥឡូវនេះយើងនឹងងាកមកនៅក្នុងប្រធានបទនៃផ្សាយក្នុងថ្ងៃនេះតាក់ទងនឹងពាក្យទូមានព្រមបដៅរបស់ព្រះសារីបុត្រចំពោះភិក្ខុទាំងឡាយដែលពីសប្តាហ៍មុនម៉ោងមុនគឺលើកឡើងអំពីធរដែលជាអ្នកនាំតើអ្នកនាំអ្នកនាំអ្នកនាំធរនេះគូដល់ទូតទូតកម្មគឺដល់អ្នកនាំហើយព្រះសារីបុត្រគឺជាអ្នកនាំពំនាំនៅពធពំនាំនៅពាក្យទូមានព្រមបដៅមកចែកចាយដល់ពុទ្ធបរិស័ទទាំងឡាយថ្ងៃនេះយើងនឹងលើកឡើងអំពីពាក្យទូមានព្រមបដៅរបស់ព្រះសារីបុត្រចំពោះភិក្ខុទាំងឡាយមាន17ប្រការតកតងនឹងភិក្ខុដែលទៅអាស្រ័យនៅក្នុងព្រៃហៅថាអ្នកសមាទានភិក្ខុអ្នកសមាទាននៅអរញ្ញកធុដងណែពីសប្តាហ៍មុនគុណចាស់លើកឡើងតកតងនឹងធុដងទាំង13នឹងហើយបានលើកឡើងណែហើយធុដងទាំង13នេះថាមានសេចក្តីលំអិតនៅក្នុងវិន័យជាពិសេសនៅក្នុងវិសុទ្ធមគ្គភាគ1ក្នុងសិលសីលៈក្នុងបាទក្នុងវិសុទ្ធមគ្គហៅថាសីលៈនិទេសណាសីលៈនិទេសមានសីលៈនិទេសសមាធិនិទេសហើយនឹងបញ្ញាហ្នឹងហើយក្នុងវិសុទ្ធមគ្គអញ្ចឹងញាតិញោមពុទ្ធបរិស័ទអាចជ្រាបដឹងបានហើយទូដងដឹងបានយើងដឹងយើងអានយើងធ្លាប់ឮធ្លាប់ស្ដាប់អញ្ចឹងមកបានដឹងថាលោកទូដងហ្នឹងមិនខ្លះតែទូដងខ្លះក៏សមាទានកាន់យកនៅបណ្ឌបាតជីវ័តអញ្ចឹងគឺត្រាច់ចោបណ្ឌបាត
តាមចន្លោះផ្ទះតាមលំដាប់ផ្ទះទូដងខ្លះក៏ឆាន់តែក្នុងភាជនៈតែមួយណាឆាន់ភាជនៈតែមួយហ្នឹងគឺបាតតែមួយហ្នឹងឯងអញ្ចឹងម្ហូបអាហារបាយសម្លហ្នឹងគឺថាទាំងបង្អែមទាំងអីហ្នឹងដាក់ច្បល់គ្នានៅក្នុងបាតហ្នឹងទៅណាហ្នឹងលោកកាន់យកនៅការសមាទានកាន់យកនៅភាជនៈតែមួយណាខ្លះក៏សមាទានកាន់យកនៅអាសនៈតែមួយណាអាសនៈតែមួយគឺគង់ក្នុងអាសនៈមួយហើយអង្គុយឆាន់ទៅណាតើកាលណាងើបហើយគឺត្រូវការឆាន់ទៀតបាទនេះគឺបើថាលោកគង់មកកន្លែងហ្នឹងហើយក្នុងអាសនៈដែលកំពុងឆាន់ហ្នឹងគឺឆាន់រហូតដល់ពេលណាក៏បាទនេះណាកុំឲ្យតែហួសក្នុងវេលាកាលអាហ្នឹងទើបត្រូវសិក្ខាបទមួយផ្សេងទៀតណាអាហ្នឹងគឺដាច់អញ្ចឹងមកត្រឹមអាសនៈមួយហ្នឹងឯងប៉ណ្ណឹងជាដើមនេះតកតងជាមួយនឹងធុដងហើយអរញ្ញកធុដងគឺថាសមាទានមានប្រៃជីវិតសមាទានកាន់យកនៅការអាស្រ័យនៅក្នុងប្រៃនេះក្នុងធុដងមួយប្រភេទហ្នឹងតកតងជាមួយនឹងការសមាទានកាន់យកនៅប្រៃជីវិតនេះគឺត្រូវចេះដឹងទាំងក្នុងធម៌ក្នុងវិន័យហើយមិនតែសម្រាប់តែភិក្ខុដែលនៅក្នុងអាស្រ័យក្នុងប្រៃទេទាំងធម៌ក្នុងវិន័យហ្នឹងគឺត្រូវយល់ដឹងត្រូវចេះដឹងត្រូវបដិបត្តិមិនមែនអាងតែខ្លួនឯងនៅក្នុងប្រៃតែម្នាក់ឯងហើយមិនបាច់រៀនសិក្ខាបទអីទេមិនបាច់តាក់ទងជាមួយនឹងភិក្ខុផងគ្នាអីជីវិតផុតទេណាដូចជាការធ្វើអបអសតកម្មការជប់ជុំសង្ឃអីហ្នឹងគឺត្រូវជប់ជុំគ្នាអញ្ចឹងហើយក៏ត្រូវតែរៀនដែរមិនដែរនេះគឺថាត្រូវតែរៀនសិតតែកិច្ចដែលត្រូវចាំបាច់ហើយត្រូវចេះដឹងកិច្ចការងារបដិបត្តិក្នុងវិន័យក្នុងធម៌គឺត្រូវមានការយល់ដឹងបើមិនមានការយល់ដឹងក្នុងធម៌ក្នុងវិន័យនេះទេតែមានការប្រព្រឹត្តឆ្គាំឆ្គងណែហើយក៏វាធ្វើឲ្យខូចមយាទខូចសណ្ដាប់ធ្នាប់កាលណាមកជួបជុំជាមួយសង្ឃធ្វើអបអសតសង្ឃអបអសតកម្មជាដើមហ្នឹងគឺថាអត់ដឹងប្រតិបត្តិមិនអញ្ចឹងបានថាត្រូវមានការចេះដឹងយល់ដឹងក្នុងកិច្ចប្រតិបត្តិទាំងធម៌ក្នុងវិន័យនេះគឺអ្នកដែលអាស្រ័យនៅក្នុងប្រៃហ្នឹងមិនដែរទៅតែឯងហើយមិនបាច់រៀនទេណាមិនចេះដឹងទេព្រោះអត់មានកិច្ចប្រតិបត្តិអាហ្នឹងមិនមែនទេកុំឲ្យដូចយើងប្រើពាក្យនៅក្នុងការប្រតិបត្តិក្នុងសង្គមណាយើងមានបញ្ហាអីផ្សេងផ្សេងចឹងអាកាត់អត់មានយកច្បាប់យកទម្លាប់ក្នុងសង្គមយកមកអាកាត់ឬថាក្នុងភាពជាអ្នកនៅក្នុងសង្គមមានការសិក្សារៀនសូត្រអីទេគឺគេហៅប្រើច្បាប់ប្រៃឬក៏ថាចេញពីប្រៃមកអត់មានដឹងអីណាមនុស្សប្រៃអីចឹងទៅមនុស្សប្រៃមនុស្សនៅតាមសភាវៈធម្មតាដូចនឹងប្រៃដូចអ្នកដូចសត្វចឹងណាអាហ្នឹងគឺអត់មានការដឹងអីហ្នឹងគឺมันគួរគប់ទេណាយើងមានបញ្ហាអីមានការជំរះ
បញ្ហាកាត់ក្តីអីណាជួនកាលពូលទោសតេះដៀលថាអ្នកនោះកាត់ក្តីអត់មានការយល់ដឹងឬក៏ថាចេះតែធ្វើទៅអត់មានដឹងដូចទឹមចេញពីព្រៃមកមកមិនចូលស្រុកហើយមិនចូលស្រុកចូលក្រុងអីមិនដឹងច្បាប់ដឹងទម្លាប់ចូលមកនេះថាចរាចរអីក៏អត់ដឹងអីដែរណាមិនដឹងអញ្ចឹងចេះទៅដូចគូចូលក្នុងក្រុងចូលឡើងមកវិធីផ្លូវដែលគេធ្វើចរាចរទៅមកទៅមកវាមិនដឹងអីសត្វគូអញ្ចឹងហើយបានមានតំបន់ខ្លះមានសត្វឆ្លងកាត់គេដាក់ឲ្យអ្នកធ្វើចរាចរនឹងប្រយ័ត្នជាសញ្ញាណាមិនឲ្យមនុស្សប្រយ័ត្នទេគឺឲ្យមនុស្សប្រយ័ត្នទេបានថាសត្វហ្នឹងវាអត់ដឹងអីទេអញ្ចឹងវាអាចឆ្លងកាត់តាមហ្នឹងហ្នឹងហើយអញ្ចឹងគឺបញ្ជាក់ថាសត្វវាអត់ដឹងហើយតើមនុស្សដែលមកអត់ដឹងច្បាប់ទម្លាប់ក្នុងស្រុកគឺចេះទៅតាមដំណើរទៅតាមដំណើរតាមតាយល់ដឹងទៅម៉េចធ្វើម៉េចទៅចឹងហើយណាតាមការគិតតាមការយល់ឃើញរបស់ខ្លួនណាអញ្ចឹងហេតុថាមនុស្សដែលអត់មានការយល់ដឹងដូចចេញពីព្រៃមកអានឹងវាអត់ខុសពីអ្នកនៅក្នុងស្រុកគេរៀនគេសូកគេចេះដឹងក្នុងច្បាប់ទម្លាប់ប្រពៃណីទំនៀមទម្លាប់ក្នុងស្រុកអីទៅគឺថាវាមានបែបផែនហើយអ្នកចេញពីព្រៃមកគឺថាអត់ដឹងអីណាអញ្ចឹងភិក្ខុនៅក្នុងព្រៃហ្នឹងក៏គាត់អីដូចតែភិក្ខុក្នុងស្រុកហ្នឹងដែរណាគឺមិនអាងទៅតែឯងទៅអត់មានតាក់ទងជាមួយពីណាហើយដល់ពេលមកជួបប្រស័យតាក់ទងគ្នាទៅជារឿងការស្គមគងកើតឡើងអញ្ចឹងហើយបានព្រះសារីបុត្រលោកទូមានភិក្ខុដោយសារមានភិក្ខុមួយអង្គឈ្មោះកូលិសានិភិក្ខុលោកសមាទានធុដងក្នុងព្រៃប៉ុន្តែមយាទរបស់លោកនិយាយពីមយាទណាការប្រព្រឹត្តអាចារ្យរបស់លោកអត់ល្អនេះចូលក្នុងជំនុំសង្ឃហើយទៅអត់មានការគោរពកោតក្រែងចំពោះសាក្រមចារីអញ្ចឹងបានលោកទូមានដោយប្រពន្ធរឿងភិក្ខុមានឈ្មោះថាកូលិសានិភិក្ខុហ្នឹងណាសេចក្តីដែលថាលោកចូលក្នុងជំនុំសង្ឃអង្គុយក្នុងជំនុំសង្ឃហើយអត់មានការគោរពកោតក្រែងណាមានហេតុមយិតហ្នឹងមិនល្អមិនរៀបរយណាអញ្ចឹងមាន17ប្រការមាន17ប្រការតែសូមអានខាងដើមប្ររពខ្លឹមសាររួមខាងដើមគឺព្រះសារីបុត្រប្ររពភិក្ខុកូលិសានិហើយពូលនឹងភិក្ខុទាំងឡាយនេះលោកទូមានភិក្ខុទាំងឡាយពូលនឹងភិក្ខុទាំងឡាយថាម្នាលអ្នកលោកមានអាយុទាំងឡាយភិក្ខុសមាទានធុដងកាលទៅកាន់ទីប្រជុំនៅក្នុងជំនុំសង្ឃត្រូវប្រកបដោយសេចក្តីកោតក្រែងគោរពចំពោះសកប្រមាចារីទាំងឡាយម្នាលលោកមានអាយុទាំងឡាយបើភិក្ខុសមាទានអរញ្ញកធុដងទៅកាន់ទីជំនុំសង្ឃមិនមានសេចក្តីគោរពកោតក្រែងចំពោះសកប្រមាចារីហើយពួកជននឹងពោលទោសតេះដៀលថាភិក្ខុអ្នកពោលទោសតេះដៀលភិក្ខុហ្នឹងថាប្រយោជន៍អ្វីលោកអ្នកសមាទានអរញ្ញកធុដង្ក
នៅតាមអំពើចិត្តរបស់ខ្លួនឯងម្នាក់ឯងណានៅតាមអំពើចិត្តរបស់ខ្លួនក្នុងព្រៃម្នាក់ឯងនេះអាហ្នឹងពួកជនទាំងឡាយពោលទោះតែដៀលលោកមានអាយុនេះជាអ្នកមិនគោរពកោតក្រែងចំពោះសព្វប្រមចារីព្រោះហេតុនោះភិក្ខុអ្នកសមាទានអរញ្ញកទុដុងកាលទៅកាន់ទីជំនុំទៅទីប្រជុំសង្ឃគួរតែប្រកបសេចក្តីគួរតែប្រកបសេចក្តីគោរពកោតក្រែងចំពោះសព្វប្រមចារីទាំងឡាយណានេះការណែនាំរបស់លោកតកណាទៅអត់មានការគោរពកោតក្រែងអត់មានការគោរពកោតក្រែងចំពោះភិក្ខុជាសព្វប្រមចារីទាំងឡាយអានឹងគឺមានការពោទេសដែរឡាណាភិក្ខុនឹងមកពីព្រៃអត់រៀនអត់សូត្រអីដូចមនុស្សព្រៃអានឹងគេតែងទេសដៀលអញ្ចឹងហើយណាគឺវាតកតងជាមួយនឹងការប្រព្រឹត្តវិយាតមិនល្អរបស់លោកណាមានច្រើនមិនរៀបរយអេរិយាបថមិនរៀបរយចរិតរឹកពីដូចជាប្រការទី2មកខាងក្រោមគឺព្រះសារីបុត្រលោកពូលលោកដាស់តឿនប្រការទី2នេះថាមនាលោកមានអាយុទាំងឡាយភិក្ខុអ្នកសមាទានអរញ្ញកទុដុងកាលទៅកាន់ទីប្រជុំសង្ឃក្នុងជំនុំសង្ឃគួរជាអ្នកឆ្លៀសក្នុងការអង្គុយថាអាត្មាអញនឹងមិនអង្គុយឆ្លៀតបៀតភិក្ខុជាធេរៈមិនហាមឃាត់ភិក្ខុថ្មីដោយអាសនៈផងណាមិនអង្គុយជ្រៀតបៀតភិក្ខុដែលជាធេរៈផងមិនហាមឃាត់ភិក្ខុថ្មីដោយអាសនៈផងនេះតកតងជាមួយនឹងលំដាប់វសាតកតងច្រើននឹងក្នុងកិច្ចប្រតិបត្តិរបស់លោកផ្ទាល់តែម្ដងអញ្ចឹងហើយពាក្យទូមានពេលម្ដៅនេះគឺថាសម្រាប់ភិក្ខុជាចាំបាច់អ្នកប្រតិបត្តិនៅក្នុងវិន័យសិក្ខាណាអញ្ចឹងត្រូវមានការយល់ដឹងណាហើយមានសេចក្តីសន្តោសតាមមានតាមបានបើកាលណាមយាតមិនល្អអាជាស្រ័យមិនល្អរមែងសម្លឹងឃើញនៅបច្ច័យណាក្នុងអត្តកថាលោកបយលណាមយាតមិនល្អមិនរៀបរយហ្នឹងគឺក្លែមក្លើមណាសម្លឹងមើលបច្ច័យការបូជារបស់បរិស័ទអញ្ចឹងទៅវាធ្វើឲ្យអាលោភៈចំណងហ្នឹងគឺបំពេញនៅសិក្ខាបទទាំងឡាយផ្សេងផ្សេងដូចជាការអង្គុយអញ្ចឹងណាអង្គុយគឺថាជ្រៀតបៀតភិក្ខុជាធេរៈហាមឃាត់អាសនៈភិក្ខុថ្មីក្នុងអត្តកថាលោកបញ្យលថាជ្រៀតបៀតជ្រៀតបៀតមិនមែនទេអាសនៈភិក្ខុហ្នឹងជាធេរៈហ្នឹងគឺលោកតើអង្គុយតង្គុយរបស់អាសនៈវិធេរៈឬក៏ថាដោយជង្គង់ដោយការធ្វើអត់ធ្វើមិនអត់លោកទេសទើសតលឬថាមែនតើទៅគឺខ្លះក៏អង្គុយលើអាសនៈរបស់វិធេរៈនោះតែម្ដងណែហើយយើងតែងតែជួបប្រទេសណាមើលញាតិញោមខ្លះលោកគាត់មិនដឹងក៏មិនដឹងទេដោយសារកិច្ចនេះកិច្ចប្រតិបត្តិរបស់លោកផ្ទាល់អញ្ចឹងហើយបានភិក្ខុសង្ឃទាំងឡាយដែលទៅកន្លែងណាដែលមិនស្គាល់គ្នាហ្នឹងគឺ
ត្រូវមានការសួរសាណាមានរឿងដែលទុះឡើងក្នុងសង្គម Facebook ដែលសម្ដេចប៉ិនសែមដែលលោកតែងតែសួរនាំភិក្ខុដែលមកថ្វាយអង្គមហ្នឹងថាសួរភាសាសិនណាដើម្បីអីថាឲ្យដឹងគ្នាអានេះគឺជាកិច្ចចាំបាច់នេះសម្រាប់អគន្ធកភិក្ខុដែលមកអំពីចម្ងាយមិនដែលដឹងគ្នាណាមិនដឹងថាភាសាប្រមាណអីប្រមាណហើយអញ្ចឹងអគន្ធកភិក្ខុមកដល់ទីអវាសនៃអវាសកភិក្ខុគឺត្រូវសួរគ្នាឲ្យបានដឹងណាភាសាប្រមាណមកថាអគន្ធកគឺភិក្ខុអ្នកមកថ្មីហ្នឹងណាភាសាចាស់ជាងអញ្ចឹងអវាសកភិក្ខុហ្នឹងគឺត្រូវថ្វាយបង្គំអគន្ធកភិក្ខុតែបើអវាសកភិក្ខុនឹងចាស់ជាងត្រូវភិក្ខុមកថ្មីនឹងគឺថ្វាយបង្គំអវាសកភិក្ខុគឺភិក្ខុនៅវត្តនឹងណាត្រូវដឹងលំដាប់ភាសាអញ្ចឹងហើយចូលក្នុងទីជំនុំផ្សេងនៃកម្មវិធីបុណ្យអីក៏អញ្ចឹងដែរក្នុងកម្មវិធីបុណ្យក៏ត្រូវមានការអង្គុយតាមលំដាប់ដែរអង្គុយតាមលំដាប់ភាសាអង្គុយតាមលំដាប់ភាសាហ្នឹងគឺខុសគ្នាតកតងជាមួយនឹងការបួសណាភាសាជាមួយគ្នាក៏ដោយស្មើគ្នាក៏ដោយប៉ុន្តែកាលណាភិក្ខុណាឧបសម្បទាមុនណាមានន័យថាសម្រាប់ជាភិក្ខុភាវៈមុនគឺត្រូវអង្គុយលើភិក្ខុខ្ចីណានឹងគឺភាពចាំបាច់ដែលត្រូវអនុវត្តក្នុងទីជំនុំភិក្ខុជំនុំសាមណេរក៏គិតតាមលំដាប់អញ្ចឹងដែរទៅតាមភាសាដែរភាសាសាមណេរហើយជារឿងមួយដែលចាំបាច់ត្រូវដឹងផ្ទាល់ដោយព្រះអង្គឯងណាភិក្ខុសាមណេរផងគ្នានឹងគឺត្រូវដឹងណាភាសាប្រមាណភាសាប្រមាណណាហើយញាតិញោមអត់សូវដឹងទេណាដឹងថាអង្គណាលើអង្គុយលើគឺអង្គុយលើដែរប៉ុន្តែជីទូទៅហើយជួបប្រទេសញឹកញយទៅតាមបុណ្យនានាណាគឺអត់សូវគិតភាសាអាសនៈថេរៈអនុថេរតាមលំដាប់ដោយហោហែមិនសូវគិតទេនិយាយថាមិនសូវគិតនេះគឺថាមានការជួបញឹកញយណាជួនកាលមានរូបចាស់ភិក្ខុហ្នឹងលោកមានវ័យចាស់មានហេបញ្ជូនលោកអាយុលោកច្រើនចឹងក៏ហាក់ដូចថាជាថេរៈធំអញ្ចឹងឯភិក្ខុជាថេរៈពិតប្រាកដមើលទៅរូបរាងកាយលោកនោះក្មេងអាយុតិចអញ្ចឹងក៏ភិក្ខុអ្នកវ័យចាស់ហ្នឹងគឺថាអង្គុយធ្វើខ្លួនឯងដូចជាអ្នកជាថេរៈដែរអញ្ចឹងអាហ្នឹងជារឿងខុសឆ្គងហើយខ្វះការរៀនសូត្រវិន័យហ្នឹងទៅអត់ដឹងអីទេអត់សូវដឹងអីតែលោកទៅអង្គុយលើអញ្ចឹងទៅអញ្ចឹងហើយមានការពោលទេសទាលសម័យព្រះអង្គអញ្ចឹងនេះក៏មានដែរហេតុអីបានអង្គុយទៅលើខំទៅលើអញ្ចឹងថានេះ
វាតកតជាមួយនឹងការសម្លឹងនៅក្នុងបច្ច័យសម្លឹងស្អីមួយក្នុងនឹងហើយវាអត់មានអីឃុំក្រងវាអត់មានច្បាប់អត់មានវិន័យឃុំក្រងហើយមិនសូវអើពើសិក្សារៀនសូត្រទេប៉ុន្តែភិក្ខុវ័យចាស់ខ្លះលោកបួសមកលោកសង្វាតព្យាយាមឲ្យជាអ្នកបដៅងាយមានការទន់ភ្លន់ស្ដាប់ណាសាប្រមអាចារ្យផងគ្នាមានការណែនាំអញ្ចឹងទៅលោកទន់តាមហើយក៏មានភាកច្រើនដែរដែលមិនតាមអញ្ចឹងហើយបានភិក្ខុដែលបួសចាស់ហ្នឹងគឺលំបាកអ្នកដែលបួសចាស់ហ្នឹងគឺលំបាកបើវ័យចាស់ចាស់អីធ្វើអាចារ្យធ្វើអីអញ្ចឹងទៅនឹងអីទេអាចារ្យហើយហ្នឹងប៉ុន្តែពេលមកបួសមកគឺថារៀងយ៉ាប់និយាយគ្នាច្រើនតែមាននេះអីច្រើនហើយរៀងរឹងរឹងណាហើយប្រាប់មិនសូវតាមទេបើប្រាប់តាមងាយគឺថាអ្នកដែលទន់ភ្លន់តាមធម៌តាមវិន័យហ្នឹងថាតាមវិន័យដែលនិយាយប្រាប់ហើយគឺថាទទួលស្គាល់អញ្ចឹងមានការក្រោកក្រែងចំពោះថេរៈណានេះតកតងជាមួយនឹងការប្រព្រឹត្តទំនាក់ទំនងគ្នារវាងភិក្ខុសាមណេរផងគ្នាណាហើយតាមរោងបុណ្យតាមអីផ្សេងផ្សេងហ្នឹងគឺថាជួនកាលអង្គណាទៅមុនហើយគឺថាមុនហើយតែវាមានករណីខ្លះមិនមែនថាសុទ្ធតែទាស់ខុសក្នុងវិន័យទាំងអស់ទេជួនកាលក៏មានការអនុញ្ញាតលោកជិធេរៈហ្នឹងក៏អនុញ្ញាតទៅក៏លោកគង់អង្គុយបាននៅខាងលើអញ្ចឹងទៅណាអញ្ចឹងហើយតកតងជាមួយនឹងអាសនៈនេះណាអាសនៈនេះបើលោកទៅហើយគឺថាចូលទៅកាន់ជំនុំហ្នឹងគឺក៏បីសួរណាបើមិនស្គាល់មិនដឹងភាសាលំដាប់ភាសាក៏បីសួរនាំឲ្យដឹងណាហើយកុំទៅតអង្គុយប្រជ្រៀតប្រជ្រៀតប្រជ្រៀតមែនតើឬក៏ថាដណ្ដើមអាសនៈប្រធេរៈឬមានតែប៉ុណ្ណេះទៀតក៏មានដែរណាបោះប្រមាណសាប្រមាណត្រឡប់ហើយហ្នឹងគឺកាន់ភាសាខ្លួនឯងនឹងយកអាភាសាបុះមុននោះទីហោបុះ2ដងឬ3ដងណាបុះដបងឆ្នាំ2000ចឹងដោះទីហោរួចមកក្រោយមកសឹកសឹកឲ្យបុះវិញអញ្ចឹងដល់ពេលបុះភាសាក្រោយក្រោយនេះគឺថាយកភាសាតាំងពីឆ្នាំ2000មកវាមានអញ្ចឹងទៀតណាអានេះជាការខុសឆ្គងសត្វតែមញាតអត់ត្រឹមត្រូវអត់រៀបរយល្អទេវាខុសក្នុងវិន័យហ្នឹងថាបុះត្រឹមម៉ាងគឺរាប់ត្រឹមហ្នឹងតែកាលណាសឹកហើយដាច់ហើយអត់មានរាប់ភាសាតាំងពីបុះសាមុនមកទេអញ្ចឹងវាទៅជារឿងត្រឡប់តលិនបាយបិនបាយបាទទៅអត់ដឹងអីណាហើយតែប្រភេទអញ្ចឹងបានគឺថាវាតកតងជាមួយនឹងការសម្លឹងសម្លឹងអីសម្លឹងបច្ច័យសម្លឹងការបូជាសម្លឹងអីផ្សេងផ្សេងទៀតធ្វើឲ្យមានការប្រភេទស្គមស្គងអាចារ្យមិនល្អមិនរៀបរយអញ្ចឹងភិក្ខុកូលិសានិកនេះគឺសភាពបែបហ្នឹងដំបូងលោកអត់មានការក្រោកក្រែងចំពោះសកប្រមអាចារ្យជាថេរៈអង្គុយជ្រៀតបៀតក៏មានជ្រៀតបៀតភិក្ខុជាថេរៈទៅអង្គុយហាមឃាត់ភិក្ខុខ្ចីនេះមានពាក្យថាគុយជ្រៀតបៀតភិក្ខុជាថេរៈផងហាមឃាត់ភិក្ខុខ្ចីភិក្ខុថ្មីដោយអាសនៈផង
ក្នុងអត្តកថាលោកបញ្ញុលថាមិនទៅហាមឃាត់ហ្នឹងអាកន្លែងខ្លួនឯងអត់អង្គុយទៅអង្គុយកន្លែងភិក្ខុខ្ចីភាសាដល់អញ្ចឹងគ្នាមកនឹងដល់អង្គុយឯណាបើទៅលើគឺថេរៈអញ្ចឹងមានការហាមឃាត់ហាមខ្លួនឯងនឹងត្រឹងហ្នឹងវាស្ទះដំណើរការអាហ្នឹងវាអត់ដឹងលំដាប់លំឡើយទេណាហាមឃាត់ភិក្ខុខ្ចីហ្នឹងវាធ្វើឲ្យមានការលំបាកដល់ភិក្ខុខ្ចីហ្នឹងអញ្ចឹងប្រការទី2ហ្នឹងគឺថាកប3ជាអ្នកឆ្លៀសក្នុងការអង្គុយណាបើកណាមិនយល់មិនដឹងទេគេតែដៀលហើយភិក្ខុអ្នកតបៀតបៀនជ្រៀតបៀតភិក្ខុជាថេរៈនឹងហាមឃាត់អាសនៈភិក្ខុខ្ចីហ្នឹងហើយណាអាហ្នឹងកប3ជាអ្នកឆ្លៀសក្នុងការអង្គុយណាហើយប្រការទី3มันគួចូលទៅកាន់ស្រុកហួសពេលมันគួត្រឡប់មកវិញតាល់តែថ្ងៃណាអានេះវាតកតងជាមួយនឹងការចូលទៅជួនកាលហួសពេលជួនកាលទៅវាព្រឹកពេកហើយទៅហ្នឹងมันបិណ្ឌទៅហ្នឹងគឺថាទៅស្រុកដើម្បីប្រយោជន៍បិណ្ឌបានទៅជុំគ្នាពោលកតិរិឆានឹងកថាហ្នឹងតាមន័យតែកថាលោកបញ្ញុលនៅប្រាជ្ញនៅប្រោកអញ្ចឹងទៅមកមកដល់រហូតដល់ពេលបិណ្ឌបានបិណ្ឌទៅហើយឆាន់ហើយហ្នឹងនៅតំអក់នៅតលណាតលណីទៅណាតកតងជាមួយការជុបជុំការពោលនៅតិរិឆានឹងកថាហើយធ្វើឲ្យមានការយឺតយូរក្នុងការត្រឡប់មកវិញអាហ្នឹងគឺมันគួរធ្វើអញ្ចឹងទេណាมันគួរចូលទៅកានស្រុកហួសវេលាมันគួរត្រឡប់មកវិញតាល់តែថ្ងៃទេអាហ្នឹងប្រការទី3ណាប្រការទី4มันគួរត្រាច់ទៅកាន់ត្រកូលក្នុងវេលាមុនផត់និងក្រោយផត់កាលនេះវាតកតងជាមួយនឹងសិក្ខាបទរបស់ភិក្ខុណាហើយតកតងជាមួយញាតិញោមតែងឮហើយនៅពេលដែលលោកទទួលអានិសង្កថាអីហើយចឹងថាអូនិមន្តលោកឆាន់នេះឆាន់នោះអីមិនអីទេណាហើយបើផុតអានិសង្កថាទៅថាបានទេកុំនិមន្តលោកកុំប្រាប់លោកថាយកស្អីទៅប្រគេនអីចឹងណាអូយកកាទៀវទៅប្រគេនយកនំបញ្ចុកអីទៅប្រគេនតែរឿងប្រគេនអត់អីយើងទៅថាប្រាប់ថាទៅប្រគេនប្រគេនមានអានេះមានការនិមន្តណាយកទៅប្រគេនគេនរឿងដែលខុសតោះនោះតកតងជាមួយនឹងការចេញឈ្មោះនៃការនិមន្តណាក្នុងវិន័យរបស់លោកវាមានគណៈភោជនសិក្ខាបទអញ្ចឹងលោកឆានគណៈភោជនហ្នឹងដោយការនិមន្តរបស់ញាតិញោមចេញឈ្មោះផាត់ណាអញ្ចឹងវាតកតងជាមួយនឹងការត្រាច់ទៅកាន់ត្រកូលដតេហ្នឹងគឺវាតកតងជាមួយនឹងសិក្ខាបទនឹងមួយដែរមានន័យថាគេនិមន្តទៅហើយដោយភោជននឹងហើយហើយលោកមិនបានលាភិក្ខុផងគ្នាទៅកាន់ត្រកូលដតេទៀតណាអាហ្នឹងអត់តកតងជាមួយនឹងការបិណ្ឌបាតធុដងឯណាព្រោះលោកមានធុដងមួយគឺនៅក្នុងព្រៃទេប៉ុន្តែបើញាតិញោមនិមន្តទៅក្នុងស្រុកហើយនិមន្តទៅបុណ្យឬនិមន្តដោយភោជន5យ៉ាងមានបាយ
មាននំស្រស់នំក្រៀមត្រីសាច់ឲ្យតែតកតងជាមួយនឹងភោជនទាំង5យ៉ាងហ្នឹងគឺលោកទទួលបានឲ្យតែមិនគ្រប់គណៈមានតែមិនគ្រប់4អង្គឡើងទៅអត់ជាបញ្ហាទេហើយទទួលហើយបើលោកទទួលហើយទៅឆាន់ហើយលោកត្រាច់ទៅកាន់តកូលតីមានឈានចូលក្នុងតកូលតីអាហ្នឹងជាការហាមឃាត់ក្នុងវិន័យអញ្ចឹងព្រលឹមឡើងហ្នឹងគួរតែពូលាភិក្ខុផងគ្នាណាអាហ្នឹងហើយបានមានពាក្យថាមិនគួរត្រាច់ទៅកាន់តកូលតកូលតកូលផ្សេងផ្សេងអ្នកស្រុកហ្នឹងណាក្នុងវេលាមុនផាត់និងវេលាក្រោយផាត់អញ្ចឹងមុនផាត់ក្រោយផាត់ហ្នឹងគឺពីរសិក្ខាបទសិក្ខាបទដែលតកតងជាមួយនឹងគណៈភោជនហើយនឹងការត្រាច់ទៅកាន់តកូលតីហ្នឹងគឺតកតងជាមួយការនិមន្តចេញឈ្មោះផាត់ទាំង5មិញហ្នឹងបាយនំស្រស់នំក្រៀមត្រីសាច់5យ៉ាងនេះណាដូចថាកាទៀវអីអាហ្នឹងនំកាទៀវអីចំផាត់ហើយណាឈ្មោះផាត់ហ្នឹងហើយអនំបញ្ចុកណានំស្រស់នំក្រៀមនំអីនំក្រៀបនំអីហ្នឹងចេញឈ្មោះចំហ្នឹងណានំធុងនំអីហ្នឹងគឺថាចេញឈ្មោះផាត់ចំហ្មងអញ្ចឹងមុនទៅឆាន់ទៅហើយមុនចេញឈ្មោះ5ហ្នឹងហើយភិក្ខុទៅហ្នឹងគឺថាគួរតែលាភិក្ខុផងគ្នាទៅក្នុងវេលាកាលពិព្រឹកណាឯរួចសិក្ខាបទហ្នឹងអានសង្កថាហ្នឹងគឺរួចតកតងជាមួយហ្នឹងសិក្ខាបទតែពេលព្រឹកហ្នឹងទេណាអាហ្នឹងក៏បីលាទៅហ្នឹងឯវិកាលគឺអត់តកតងទេឲ្យតែត្រាច់ទៅកាន់ស្រុកក្នុងវេលាវិកាលគឺចាំបាច់ត្រូវលាភិក្ខុផងគ្នាដែលមាននៅអរថាលោកបញ្យលបញ្ជាក់ក្នុងវិន័យហ្នឹងថាមកលមមហៅគ្នាសំដីតាមធម្មតាណាអត់មានស្រ័យជំទាលពីចម្ងាយទៅទេពីថាមាននៅហ្នឹងគឺថាលមមហៅប្រាប់គ្នាឮដោយពាក្យសំដីធម្មតាហ្នឹងគឺត្រាច់ទៅក្នុងវិលីវិកាលមានន័យថាថ្ងៃជ្រេទៅគឺចេញទៅស្រុកទៅពិខុងក៏បីត្រូវលាអញ្ចឹងអក៏បីយល់ដឹងក្នុងនៃអេពីសូតដែលលោកទូមានហ្នឹងថាគួរត្រាច់ទៅកាន់ត្រកូលមិនគួរត្រាច់ទៅក្នុងត្រកូលក្នុងវេលាមុនផាត់និងក្រោយផាត់ណាអញ្ចឹងអាក្រោយផាត់ហ្នឹងគឺសក្តិលំអិតហ្នឹងអត្តកថាលោកពញ្ញុលចង្អុលទៅក្នុងបាចិត្តយៈសិក្ខាបទដែលត្រាច់ទៅកាន់វេលាព្រឹកតកតងជាមួយនឹងការនិមន្តដោយចេញឈ្មោះភោជនទាំង5យ៉ាងរបស់ញាតិញោមរបស់ទាយកហើយវេលាក្រោយផាត់មានន័យថាត្រាច់ទៅកាន់ស្រុកក្នុងវេលាវិកាលណាអញ្ចឹងភិក្ខុក៏បីយល់ក្នុងសិក្ខាបទហ្នឹងហើយបរិបត្តិក្នុងសិក្ខាបទហ្នឹងក៏បានត្រឹមត្រូវណាកាលណាមិនយល់មិនដឹងចេះត្រាច់ទៅតាមប្រកដីហ្នឹងអានោះនាំឲ្យមានការតេះដៀលណាអត់មានការយល់ដឹងក្នុងកិច្ចវិន័យហ្នឹងហ្នឹងហើយហើយក៏ញាតិញោមក៏កុំចេះតែតេះដៀលខុសរបៀបហ្នឹងដែរបើបានជាថាឲ្យមានការយល់ដឹងក្នុងកិច្ចវិន័យហ្នឹងជាពិសេសគឺថាតកតងជាមួយការនិមន្តនិមន្តលោកដូចឆាន់ណានិមន្តលោកទទួលផាត់ណាផាត់ភោជន
5យ៉ាងមិញនេះហើយបើថាយកមកប្រគេនលោកហើយគឺថាប្រគេនគេណៃប្រគេនមកអង្គឯងហ្នឹងមានអីឬក៏ថាប្រមាណអង្គយកមកប្រគេនមក2អង្គ3អង្គប៉ុន្តែបើនិមន្តតាក់ទងជាមួយនឹងភ័ព្វហ្នឹង5យ៉ាងហ្នឹងណាមួយណាហើយនិមន្តលោកទទួលគ្រប់5អង្គដែលជាភិក្ខុ5អង្គឡើងទៅអ4 4អង្គឡើងទៅអានឹងវាតកតងជាមួយនឹងគណៈពោជុនណានិមន្តផ្សេងផ្សេងគ្នាប៉ុន្តែអាពេលទទួលនឹងគឺទទួលទៅឆាន់កន្លែងផ្សេងខុសគ្នាក៏ដោយអានឹងគឺនៅក្នុងតកតងជាមួយនឹងគណៈពោជុនសិក្ខាបទនឹងហើយអញ្ចឹងយាយោមដែលបើថាប្រគេនលោកអីកាទៀវឬក៏នំបញ្ចុកគឺបាញ់ឆាវអីអីចឹងទៅចេញឈ្មោះចេញអីចឹងទៅបើគេលោកមានអីទេប៉ុន្តែអ្វីដែលថាគួរឲ្យចាប់អារម្មណ៍នៅតាក់ទងជាមួយនឹងការនិមន្តលោកនោះគឺភោជន5យ៉ាងបាញ់មិញតែចេញឈ្មោះហ្នឹងនំបញ្ចុកក៏ដោយបាញ់ឆែវក៏ដោយអានឹងទៅក្នុងចំណោមផតហ្នឹងហើយគឺការនិមន្តលោក5អង្គឡើងទៅអ4អង្គអញ្ចឹងនិយាយលើ4អង្គឡើងទៅអានឹងធ្វើជាការទាស់ខុសក្នុងវិន័យមិនមែនខុសហ្នឹងអានឹងត្រូវលោកចាត់ចែងទៅតាមហ្នឹងហើយថានិមន្តទៅលោកឲ្យទៅអង្គណាជំនួសទៅបើថាលើស5 4អង្គទៅ4អង្គចាប់ពី4អង្គឡើងទៅអានឹងវាមានបញ្ហាគណៈពោជន៍អានឹងក៏លោកឲ្យសាមណេរទៅជំនួសទៅក៏វារួចផុតអំពីសិក្ខាបទហ្នឹងឯងណែអានេះគឺថាបែកញែកសេចក្តីនៅក្នុងតាច់ទៅកាន់តកោនេះណាគឺតាក់ទងជាមួយនឹងផត់ណាមុនផត់ក្រោយផត់តាមសេចក្តីបញ្យលក្នុងបសោតទេប៉ុន្តែលោកចង្អុលទៅក្នុងសិក្ខាបទវិន័យបាចតយៈសិក្ខាបទនោះនឹងប្រការទី4អញ្ចឹងលោកទូមានថាមិនគួរត្រាច់ទៅកាន់តកោក្នុងវេលាមុនផត់និងក្រោយផត់ភិក្ខុក្នុងព្រៃហ្នឹងណាមិនចេញព្រៃមកអត់បាច់រៀនបាច់អីអាហ្នឹងត្រូវដឹងដូចនេះធម្មតាណាដូចតែភិក្ខុនេះអាស្រ័យក្នុងស្រុកដែរបើដាស់ក្នុងព្រៃមកអត់តាក់ទងសិក្ខាបទហ្នឹងគឺនៅក្នុងព្រៃមិនបាច់ចេញមកស្រុកណាបើមិនកើតពីក្នុងព្រៃហ្នឹងក៏ត្រូវអាស្រ័យចង្ហាន់បណ្ឌបាតរបស់ញាតិញោមដែរណាអញ្ចឹងតាល់តែចូលក្នុងស្រុកបណ្ឌបាតណាហើយក៏អាចទទួលនិមន្តបានណានៅក្នុងព្រៃបើនិមន្តបិណ្ឌបាតអានឹងសមាទានបិណ្ឌបាតអានឹងញាតិញោមនិមន្តទទួលផាត់អីទៅអានឹងវាខុសនឹងការសមាទានបិណ្ឌបាតជីវ័តអានឹងប្រការទី4ប្រការទី5មិនគួរមានចិត្តខ្នឹសខ្នងរីមាយមានកាយខ្នឹសខ្នងចិត្តខ្នឹសខ្នងណាចិត្តរីមាយអាហ្នឹងអត្តកថាលោកបញ្ញុលហោហែមកលោកប្រៀបដូចជាទីរក់ដែលស្លៀកដណ្ដប់ខោអាវស្អុយអញ្ចឹងអាហ្នឹងគុណថាមិនសូវគិតគូចិត្តកាយលោកហ្នឹងគឺប្រព្រឹត្តមិនសមរម្យដោយប្រដាប់តាក់តែងតាក់ទងជាមួយនឹងការស្លៀកដណ្ដប់ធម្មតាក្មេងៗជុងកាវាលេងវាអីចឹងទៅវាបែកញើសហូរក្រាក់
ធំក្លិនជូខោអាវហ្នឹងក៏មានវាញើសទៅវារត់វាលេងអញ្ចឹងបលែងគ្នាទៅខោអាវវាប្រឡាក់ទៅតាមហ្នឹងណាក្មេងហ្នឹងវាសូវអត់ដឹងអីវាធម្មតាក្មេងវាអញ្ចឹងណាអាហ្នឹងលោកប្រៀបថាខោអាវរបស់ក្មេងហ្នឹងវាឡើងស្អុយណាឡើងក្អែលអីទៅដល់ឪពុកម្តាយហ្នឹងមិនបានមើលអីទេវាទៅជាស្អុយទៅជាធំក្លិនដោយសារអីដោយសារញើសដោយសារក្អែលហ្នឹងណាឯភិក្ខុហ្នឹងមកកាលណាចូលប្រភេទបែបហ្នឹងជួននោះអ្នកជាពិសេសប្រាប់ឃើញតាមផ្សារតាមបេនឡានអីបិណ្ឌបាតអីឡើងបាតស្រោមផាល់ឡើងខ្មៅភ្លិចណាស្រោមបាតផងអាថងយាមហ្នឹងក៏យ៉ាងឡងឡងមិនដឹងថាអ្វីចឹងឡងក្អែលឡើងខ្មៅហ្នឹងណាហើយច្រើនតែមិនសូវសមគួរដែរទេតើហុចថងយាមអីទៅតាមកន្លែងបេនឡានបែបណីណាអានឹងគឺជាការប្រព្រឹត្តមិនសមគួរណាដើរហុចណាចង់និយាយថាបិណ្ឌមិនធម្មតាទេបិណ្ឌដើរហុចថងយាមឲ្យញាតិញោមដាក់លុយឲ្យហ្នឹងអានឹងគឺជាកិច្ចការមួយដែលមើលទៅវាទាស់ភ្នែកណាហើយពេលខ្លះក៏បុសមិនសំប្រកបក្នុងកិច្ចការងាររបស់ខ្លួនឯងដែរគឺថាដើរតែបិណ្ឌរត់តែលុយអីចឹងទៅណារហូតដល់មានប្រូក្រាមមានសបុតមានអីចឹងតាហុចទៅហើយសំខាន់ដល់បានលុយទេណាខ្វះនេះខ្វះនោះចឹងទៅត្រូវការនេះនោះប៉ុន្តែឲ្យដាក់ជាលុយមកណាអាហ្នឹងវាសតតែតកតងជាមួយនឹងចិត្តរីមេខ្នឹសខ្នងដោយកាយដោយចិត្តហ្នឹងវាទៅហើយរុញទៅរុញច្រានទៅហើយធ្លាប់មានខ្លះហ្នឹងក៏ឃើញចាប់បានអីចឹងទៅមានខ្លែងខ្លាយក៏មានហើយមានបុះត្រឹមត្រូវហើយក៏ដោយប៉ុន្តែប្រពន្ធអាចារ្យនឹងមិនល្អហ្នឹងគឺវាទៅបែបហ្នឹងវាធ្វើឲ្យសន្តាប់ធ្នាប់កិច្ចប្រតិបត្តិហ្នឹងគឺបាត់សេចក្តីជ្រះថ្លារបស់បរិស័ទណានឹងទី5ណាទី5មិនគួរមានចិត្តខ្នឹសខ្នងរីមាយណាដោយខ្លាចដោយចិត្តណាទី6គឺថាមិនគួរជាអ្នកមានមាត់រឹងមាត់រឹងហើយតទៀតហ្នឹងថាវាចាលេះឡោះមាត់រឹងប្រប៉ែណាអាហ្នឹងវាចាលេះឡោះញោមយល់ឡោះលេះឡោះលេះឡាក់លេះឡោះប្រភ្លេចប្រភ្លោចសំដីនិយាយទៅគឺថាឲ្យតែបានសើចបានអីទេទឹកដៅអញ្ចឹងទឹកដៅថាឲ្យបានសើចបានសบายអញ្ចឹងទៅវាតែប៉ុណ្ណឹងណាតែអញ្ចឹងទៅសំដីវាផ្លេចផ្លូចលេចលក់អីតាមតែចិត្តនឹកឃើញអីទៅលលរੂទៅណានឹកឃើញអីនិយាយហ្នឹងណាអញ្ចឹងគឺមិនតែលេះលោះតាមយ៉ាងរឹងមាត់ទៀតណាអាហ្នឹងគឺឆាត់ជាអ្នករឹងរឹងស្អឹងណាទី7គឺជាអ្នកប្រដៅងាយណាហើយមានមិត្តល្អវាផ្ទុយគ្នានឹងជាអ្នកប្រដៅក្រដូចថាធម៌វិន័យនឹងនិយាយទៅតែមែនតើរឹងរូសមិនស្ដាប់តាមទេក៏មកប្រដៅអញក៏មកក៏មិននិយាយក៏មិនប្រដៅកណាណាជុំកថាទៅអ៊ឺអើអញ្ចឹងឯងប៉ុន្តែអត់ធ្វើតាមទេអត់តាមនឹងអត់មែនអត់តាមពាក្យរបស់អ្នកទូអ្នកប្រាប់អ្នកអំលឹកនឹងទេគឺថាអ្នកអំលឹកគឺថាឲ្យវាទៅតាមកន្លងនៃកិច្ចប្រតិបត្តិទីហោតាមវិន័យអញ្ចឹងឡើយដែលត្រូវប្រតិបត្តិអញ្ចឹងទៅ
ថាហើយទទួលអ៊ឺអើយបណ្ដោះហើយទៅអត់ធ្វើតាមទេដែលហើយដល់និយាយអីច្រំដែលនេះអត់បានទៀតតែវាទៅជារឿងខុសទាស់ទៀតដែរអាហ្នឹងគឺជាអ្នកប្រដៅក្រហើយណាជាអ្នកប្រដៅក្រប្រាប់ម្ដងពីរដងក៏មិនធ្វើតាមណាហើយដឹងថាមិនទៅមិនអីចឹងទៅប៉ុន្តែនៅតែធ្វើយ៉ាងដដែលគេទៅប្រាប់ញឹកញយញយទៅអត់បានទេណាអានេះគឺថាជាអ្នកប្រដៅក្រអញ្ចឹងក្នុងនៃសេចក្តីហ្នឹងព្រះសារីបុត្រលោកទូមានថាគួរជាអ្នកប្រដៅងាយហើយឲ្យមានមិត្តល្អទី8គឺជាអ្នកគ្រប់គ្រងទ្វារក្នុងអន្ត្រីទាំងឡាយអានេះជាអ្នកសង្រួមអន្ត្រីអន្ត្រីទាំងឡាយគឺតាក់ទងជាមួយនឹងទ្វារបើនិយាយពីអន្ត្រីការសង្រួមបន្ទី5តទៅជាមួយការសង្រួមអន្តរសតិគឺទាំងទ្វារទាំង5ដែរណាមានន័យថាការសង្រួមគឺជាការបិទបាបមិនឲ្យចូលណាបិទបាបមិនឲ្យចូលតាមទ្វារទាំង5ទ្វារអីទ្វារទាំង5ហ្នឹងទ្វារផ្នែកតិចជាមោះហណ្ដាតកាយណាហើយមិនតាមទ្វារមួយទៀតគឺមโนទ្វារទៀតណាអញ្ចឹងទ្វារ6អញ្ចឹងសតិហ្នឹងគឺជាតួរាំងជាការសង្រួមតាមទ្វារទាំង6គឺមិនឲ្យបាបហូរចូលតាមផ្លូវទ្វារទាំង6ហ្នឹងណាព្រោះទ្វារទាំង6ទ្វារនៃវិថីចិត្តហ្នឹងណាមានចក្ខុទ្វារសោតទ្វារខេនទ្វារជីវហាទ្វារកាយទ្វារមโนទ្វារអញ្ចឹងបាបវាអាចហូរចូលទៅតាមហ្នឹងឯងឃើញហើយកើតស្រឡាញ់កើតស្អប់ឮហើយកើតស្រឡាញ់កើតស្អប់កើតបាបកើតអកុសលកើតលោភៈទោសៈមោហៈតាមនឹងអញ្ចឹងទៅពេលសតិហ្នឹងជាគ្រឿងរារាំងមានស្មារតីទប់តាមទ្វារទាំង6ហ្នឹងហើយបន្តទៅជាមួយនឹងវិន័យគឺថាសង្រួមក្នុងទ្វារហ្នឹងដូចថាក្នុងសខីអវត្តអីតទៅជាមួយនឹងការសង្រួមគឺមានប្រមាណចក្ខុហ្នឹងគឺថាសង្រួមចក្ខុហ្នឹងគឺមានប្រមាណ2ជួននឹមណា2ជួននឹមទៅមុខណាមើលបានប៉ុណ្្នឹងហើយបើអាចចូលមើលបានឆ្ងាយគឺថាមើលឆ្ងាយឬក៏ថាបើមានបញ្ហាសុខភាពអីអូដូចជិះលើឡានអីហ្នឹងស្ងោកស្ងោកទៅពលឡានក៏មានដែរអញ្ចឹងវាមានបញ្ហាទាក់ទងសុខភាពមានអាចតែមានហេតុមានជំងឺអញ្ចឹងហ៎អញ្ចឹងអាចមើលទៅមើលមុខឲ្យបានណាហើយបើថាមិនអញ្ចឹងទេគឺថាតាក់ទងជាមួយនឹងការសង្រួមអង្គុយឬអង្គុយឬក៏ដើរអាហ្នឹងត្រូវសង្រួមតាមចក្ខុត្រីនោះក្នុងសខ័យវត្តណាអាហ្នឹងជាតាក់ទងជាមួយការសង្រួមហ្នឹងគឺវាមានប្រភេទអញ្ចឹងតាក់ទងមួយវិន័យតាក់ទងជាមួយនឹងសង្រួមអន្ត្រីតាមទ្វារទាំង6ដោយសតិដោយរាំងបាបសង្រួមនឹងគឺថារាំងខ្ទប់នៅបាបណាហើយសង្រួមតាមក្នុងវិន័យគឺថាតាក់ទងជាមួយនឹងការត្រាច់ទៅក្នុងស្រុកអីហ្នឹងគឺទៅមានការសង្រួមណាចូលស្រុកគឺមានការសង្រួមគឺប្រមាណ2ជួននឹមមើលតាមហ្នឹងណាដើរទៅគឺមើលប្រហែលប៉ុណ្ណឹង
វាឡើងតែមានអន្តរាយផ្សេងផ្សេងទៅអាចមើលឆ្ងាយបាននឹងទី8ទី9ពាក្យរំលឹកទូមានទី9របស់ព្រះសារីបុត្រគឺថាមិនគួរជាអ្នកមិនគួរជាអ្នកមិនដឹងប្រមាណក្នុងភោជនណាអានឹងស្គាល់ប្រមាណណាគឺជាអ្នកស្គាល់ប្រមាណក្នុងភោជនប្រមាណហ្នឹងគឺថាបានល្មមណាណាល្មមក្នុងការទួលល្មមការបរិភោគពេលឆ្ងាញ់អីយ៉ាងណាក៏ដោយគឺថាបានល្មមមកឆ្អែតល្មមណាកំដាក់ដល់ហល់ណាទី10គឺគួរជាអ្នកមានសក្តីភ្ញាក់រលឹករឿយៗសក្តីភ្ញាក់រលឹកមានស្មារតីខ្លួនឯងណាកុំឲ្យគេចាំដាស់តឿនអីរហូតយើងគិតទៅងាយសក្តីហ្នឹងគាត់ថាអ្នកខ្លះគឺត្រូវការរំលឹកដាស់តឿនចាំឲ្យគេអត់មានម្ចាស់ការខ្លួនឯងដូចថាកិច្ចការងារខ្លួនឯងចាំឲ្យគេប្រាប់គេរំលឹកគេហៅគេដាស់រហូតណាអញ្ចឹងអាការភ្ញាក់រលឹកលឿយៗហ្នឹងគឺផ្ទុយអំពីធម៌ហ្នឹងពេលវេលាណាត្រូវដូចថាកូនចៅអីត្រូវទៅរៀនអីគឺថាត្រូវដឹងម៉ោងពេលវេលាខ្លួនឯងម៉ោង6ទៅចេញហ៎ត្រូវងើបពីម៉ោងមុនម៉ោង6អញ្ចឹងទៅហើយបើអ្នកដែលមានមិនមានការភ្ញាក់រលឹកទេថាដេកឯងតាមមកប្រឡែងទៅដឹងអាម៉ែចាំដាស់ឪចាំដាស់អីអញ្ចឹងទៅអាហ្នឹងវាអត់មានម្ចាស់ការអត់មានការភ្ញាក់រលឹកខ្លួនឯងណាអាហ្នឹងគឺភិក្ខុក៏អញ្ចឹងដែរណានៅក្នុងព្រៃហ្នឹងគឺថាក៏បីមានសក្តីភ្ញាក់រលឹករឿយៗទី11គឺថាជាអ្នកប្ររពសក្តីព្យាយាមព្យាយាមក្នុងការសិក្សារៀនសូត្រក្តីព្យាយាមក្នុងកិច្ចប្រតិបត្តិក្តីអាហ្នឹងគឺប្ររពសក្តីព្យាយាមប្រឹងប្រែងទី12គឺជាអ្នកមានស្មារតីមាំណាប្រកបដោយសក្តីសតិមុតមាំมันភ្លេចมันផ្លៀងมันប្រឡែងណាគឺធ្វើអីវាមានសតិស្មារតីស្មារតីមាំណាมันបាក់យល់ប្រមាណទេអាហ្នឹងទី13ជាអ្នកមានចិត្តខ្ជាប់ខ្ជួនណាចិត្តខ្ជាប់ខ្ជួនចិត្តខ្ជាប់ខ្ជួនហ្នឹងគឺមានចិត្តមាំណាដោយស្មារតីហ្នឹងណាការតាំងចិត្តយ៉ាងណាធ្វើអីឲ្យទៅតាមអ្វីដូចការតាំងចិត្តនោះណាកុំលះបង់ចោលណាគឺរក្សាចិត្តនឹងនៅជាប់ខ្ជួនតាមការសិក្សារៀនសូត្រតាមកិច្ចប្រតិបត្តិហើយយ៉ាងណាគឺថារក្សាចិត្តនឹងណាទី14គឺគួរជាអ្នកមានប្រាជ្ញាកន្លែងនេះគឺទាក់ទងជាមួយនឹងកិច្ចប្រតិបត្តិក្នុងការយល់ដឹងឆ្លៀវឆ្លៀសក្នុងឧបាយលោកពន្យល់ថាមានការធ្វើចៃវាអាចៃវកម្មជាដើមចៃវកម្មណាគឺយល់ឧបាយនៃការយល់ដឹងតាក់ទងជាមួយនឹងចៃវម៉េចដូចថាចៃវកម្មតាក់ទងជាមួយនឹងការក្រាកឋិនអីចឹងគឺលោកយល់ដឹងត្រូវបន្ទុត្រូវដកអាចាស់បន្ទុហដ្ឋឋានបន្មុនហដ្ឋឋាននឹងត្រូវដកអាចាស់ចេញណាភិក្ខុអ្នកក្រាលណាត្រូវដកចៃវអធិដ្ឋានចៃវចាស់ចេញហើយបន្ទុចៃវថ្មីអធិដ្ឋានចៃវថ្មីហើយក្រាលកឋិនដោយចៃវក្តីដោយសង្ឃក្តីក្តីដោយស្បង់ក្តី
ហ្នឹងគឺមានកិច្ចដែលត្រូវធ្វើហ្នឹងគឺត្រូវយល់ដឹងក្នុងកិច្ចការងារកម្មហ្នឹងអញ្ចឹងអត្តកថាដែលលោកបញ្ញុលថាដែលជាអ្នកឆ្លាតឆ្លៀសជាអ្នកមានប្រាជ្ញាហ្នឹងគឺថាតាក់ទងជាមួយនឹងការធ្វើចីវរកម្មជាដើមដែលជាអ្នកប្រកបដោយឧបាយនៃប្រាជ្ញាណាគឺឧបាយនឹងតាក់ទងមកការយល់ដឹងហ្នឹងហើយបើយើងមិនដឹងទេគឺអត់ដឹងទេប៉ិតថាក្រងក្រាលហ្នឹងគឺឡើងឡើងក៏មិនដឹងដែរវាសំខាន់ទេឲ្យតែមានកឋិនហែចូលគឺសំខាន់នឹងលុយណាក្រងឡើងឡើងអីនិចមកដាច់ភាសាមិនដាច់ភាសាគឺទៅតាមដើរគឺគ្មានស្គាល់ភាសាហើយក្រាលក៏ក្រាលដែរមានកឋិនហ្នឹងគឺក្រាលណាទទួលបានទាំងអស់អានសងសលៀបគឺថាអត់គិតគូទេណាមានភាសាមិនភាសាអីឲ្យសម្គាល់សម្គាល់ថាចាំភាសាដែរប៉ុន្តែរឿងជាប់ជាប់មិនដឹងទេណាទៅប៉ាត់ណាប៉ាត់ណីណាហ្នឹងហើយអញ្ចឹងបើមានសភាពបែបហ្នឹងណាសុទ្ធតែជាការណែនាំរបស់ព្រះសារីបុត្រនេះគូជាអ្នកមានប្រាជ្ញាហើយតែមានការយល់ដឹងក្នុងកិច្ចការងារហ្នឹងទៅរៀនសូត្រចេះដឹងទៅហើយបើមិនចេះវិញមិនដូចនៃខាងដើមយើងថាតែគណៈមិនយល់ដឹងចឹងຕົកក្នុងជំនុំជំនោមជាអ្នកប្រដៅក្រមិនជាប្រដៅងាយសំលំបាហើយចូលក្នុងជំនុំវាមិនសូវចុះក្នុងបែបផែននៃកិច្ចប្រតិបត្តិតាមវិន័យជំនុំសង្ឃណាវាលំបាកអញ្ចឹងណាហើយដែលលំបាកអញ្ចឹងហើយគឺគេតេះទៀលវិខុមកក្នុងព្រៃគ្មានប្រយោជន៍នៅតាមអង្គើចិត្តតែម្នាក់ឯងក្នុងព្រៃណាគិតតែក្នុងព្រៃហ្នឹងគឺថាវាមិនទៅណាមិនចាំបាច់ណាបដៅចាំបាច់ណាណែនាំគឺក្នុងព្រៃនៅត្រាច់តាមតែខ្លួនឯងទំនឹងចិត្តរបស់ខ្លួនឯងណានាំឲ្យមានការពុលតេះទៀលអញ្ចឹងបានមិនលោកចិត្តរំលឹកនេះព្រះសារីបុត្រលោករំលឹកគឺគួរជាអ្នកមានប្រាជ្ញាគឺថាស្គាល់ឧបាយក្នុងកិច្ចការងារកម្មចីវកម្មជាដើមនេះទី15ណាក៏បីជាអ្នកមានសេចក្តីព្យាយាមក្នុងអភិធម្មនិងអភិវិន័យព្យាយាមក្នុងអភិធម្មគឺថាអភិធម្មអភិធម្មហ្មងក៏បានដែរអភិវិន័យវាតកតងជាមួយនឹងវិន័យវិន័យដែលត្រូវប្រតិបត្តិហើយអភិធម្មគឺថាធម៌អញ្ចឹងបើយើងនិយាយពាក្យធម៌វិន័យណាវិន័យគឺវិន័យបីដកហ្នឹងនៅពេលធម៌គឺថារួមទាំងបសុតរួមទាំងអភិធម្មហ្នឹងគឺធម្មវិន័យណាអញ្ចឹងក៏បីមានសេចក្តីព្យាយាមក្នុងធម៌ក្នុងវិន័យណាទៅសិក្សារៀនសូត្របើសិនជាមិនបានយល់ដឹងកិច្ចប្រតិបត្តិមិនបានយល់ដឹងក្នុងធម៌ពេលតែគេសួរមកបាក់តានតឹងចង្អៀតចង្អល់ទៀតណាហើយបើសួរមិនដឹងសួរមិនដឹងហ្នឹងគេតេះដៀលហើយអញ្ចឹងបានលោករំលឹកហ្នឹងឯងកន្លែងហ្នឹងឯងពាក្យទូមានរបស់លោកហ្នឹងឯងណាត្រូវរៀនហើយទី16ណាស្រោតតិចទី16គឺថាគប្បីជាអ្នកព្យាយាមក្នុងវិមោកណាវិមោកជាសារូបៈណាសារូបៈហ្នឹងតកតងជាមួយនឹងរូបសមាបត្តិអរូបសមាបត្តិមានតែសមាបត្តិ8វិមោកគឺថាតកតងជាមួយនឹងការបានឈានការចូលឈានចេញពីឈានទី1ចូលឈានទី2រហូតដល់ចេញពីរូបឈានចូលអរូបឈានណាអញ្ចឹងអរូបឈាន4ចូលក្នុងចេញពីអរូបចេញពីរូបឈានចូលអរូបឈានទី1ចេញពីអរូបឈានទី1ចូលអរូបឈានទី2រហូតដល់4ទៅហើយ
វិមុខ8ហ្នឹងគឺថារហូតដល់សញ្ញាវេតនិយៈចិត្តនិរោធណាអាហ្នឹងបានជា8ហើយជាសារូបៈហ្នឹងគឺថាសមាបត្តិ8ណាអតិថាលុបយល់អញ្ចឹងណាសមាបត្តិ8បំបាន8 7 6បាន5ក៏បានហើយដល់ហើយទៅចុងក្រោយគឺថាជាអ្នកឆ្លៀសលះក្នុងកសិនបរកម្មកសិនហ្នឹងក៏ទៅបានហើយអានឹងតកតងជាមួយនឹងក៏បីជាអ្នកព្យាយាមក្នុងវិមោកហើយនឹងសារូបៈនេះហើយទី17ចុងក្រោយគឺជាអ្នកព្យាយាមក្នុងឧត្តរមនុស្សធម៌អានឹងគឺមិនឧត្តរមនុស្សធម៌អ្នកបានឈានឯតាមធម្មតាដូចពលអ៊ូតឧត្តរមនុស្សធម៌ហ្នឹងណាអានឹងនឹងក៏នឹងហើយប៉ុន្តែលោកសំដៅយកលោកុត្តរធម៌ទាំងអស់ណាព្យាយាមក្នុងលោកុត្តរធម៌ហ្នឹងគឺអ្នកបានសម្រេចលោកុត្តរធម៌នេះមគ្គ4ផល4នេះណាបានមគ្គផលណាអាហ្នឹងគឺនៃចុងក្រោយតាមលក្ខថាលោកបញ្យលនឹងចប់17ប្រការហ្នឹងហើយពេលចប់ថតទេសនាទៅអត់ពាក្យទូមានរបស់លោកទៅក៏ភិក្ខុដែលជាអ្នកមិនមេយៀតមិនរៀបរយមិនល្អហ្នឹងគឺកូលិសានិភិក្ខុហ្នឹងក៏បានសម្រេចជាព្រះអរហន្តទៅណាដោយសារពាក្យទូមានព្រមបដៅរបស់ព្រះសារីបុត្រហ្នឹងញ៉ាំងសព្រហ្មចារីដោយជាភិក្ខុកូលិសានិភិក្ខុអញ្ចឹងហើយភិក្ខុទាំងឡាយក៏បានប្រយោជន៍ដោយបធរទេសនាហ្នឹងឯងការណែនាំពាក្យទូមានព្រមបដៅរបស់លោកហ្នឹងហ្នឹងក្នុងនៃខ្លឹមសារហ្នឹងគឺមានប្រមាណប៉ុណ្ណេះហើយដល់ពេលវេលាហើយក៏សូមប្រមែប្រមូលបុណ្យកុសលប្រគេនចៃជូនញាតិបងប្អូនបរិស័ទគ្រប់រូបទាំងអស់ក្នុងវេលានេះពីកម្មវិធីសម្លេងធម៌វត្តសពើមាសសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលាកម្មវិធីធម៌វត្តសពើមាសសូមថ្លែងអំណរព្រះគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានដែលបានគាំទ្រស្ដាប់និងបូជាព្រះធម៌ជាប្រចាំដោយតែជានិភាពនៃព្រះរតនត្រ័យសូមឲ្យខាងរាជាទាំងអស់នឹងពុទ្ធសក្តិករទូទាំងសកលលោកបានប្រកបដោយសេចក្តីសុខសន្តិភាពរួចផុតចាកទុក្ខកំបីគ្លៀងគ្លាតឡើយសូមអរព្រះគុណនិងអរគុណ